ាប់និយាយអំពីសម្ដេចព្រះរាមមានបន្ទូលឆ្លើយថាយើងសង្ឃឹមអ្នកណាបើពាលីគេជ្រែកកណ្ដាប់ចក្រវាឡាទៅបាត់ទៅហើយណែសណាក្រុងបាហនុមាននិងសុគ្រីតសុគ្រីតនិងហនុមានឆ្លើយថាក្រាបក្រមលោកអងធូលីពូណាថ្លៃវ៉ាសេះព្រះរាមលាន់ប្រមន្ទូលថាយើងគិតយ៉ាងណាឲ្យឆ្លងទៅនគរលង្កាវិរៀបអសរាត្រូវសមុទ្រមកខាងបានហនុមានឆ្លើយថាក្រាបថ្វាយបង្គំកំព្រួយបតីទូបង្គំទៅយកបរីជ័យទុកក្នុងជលស័យតទៅមុខប្រាប់ទូលធ្វើជាស្ពានឲ្យជាយានជំនិះព្រះអង្គពេលនេះនឹងដល់លង្កាហើយព្រះរាមថាអើបើចឹងបើរៀបដំណើរកំពណីពល3ដំណប់អខោពនីសតពលពាលីសតស្វាហនុមាននាំពលនឹងមកធ្វើការមកលើកកូរីបបតាដាក់ក្នុងជលសាមហាសមុទ្រទុកចេញទៅក្រណទុកបាន7ថ្ងៃណោចាប់ពីវិរៀបអសរីនៅសោយនគរលង្កាវាសបិននិមិត្តព្រួយក្នុងអាត្មាថាឃើញព្រះគីឆេះនគរលង្កាទៅជាមហាសមុទ្រអវ័យរៀបចេញមកសួរហោរាពិភេកប្រណិចអូនចាប់កដាឈ្នួនវៃអតៈកាត់សពឲ្យបងបងនិមិត្តមិនល្អដូចមានអសន្នអន់ក្រជូលបុរីពិភេកជាហោដាក់កដាបេដៃចាប់អតៈវៃទៅអង្គុយដូចកជូលខកអង្គុយឆ្កោះទៅកញ្ចក់នោះឈ្ងោកមុខទៅក្រមកពងើយមិនតិចអវ័យរៀបឆ្លើយថាណែក្រុងអង្គពិភេកប្រណិចអូនអ្នកបោកអតៈរួចហើយមិនក៏មិនស្ដីប្អូនហាមាត់និយាយមកបងបានដឹងពិភេកឆ្លើយថាថ្វាយបង្គំក្រុងវៃរៀបសម្ដេចព្រះរាមបងអ្នកអតៈទូលបង្គំនេះប្អូននេះនិយាយមិនបានទេបានតែនិយាយមិនបានពីព្រោះប្រថ្ងៃឆ្នាំមុននោះសម្ដេចព្រះរាមបងក្រុងវៃរៀបមានព្រះរាជបុត្រី1កើតឡើងបាប7ថ្ងៃចេះតែយំមំលាយនគរលង្ការរំលាយនគរលង្ការវៃរៀបជាបងខឹងណាស់ឲ្យសេនាដាក់ពងពាយបណ្ដែតចោលសមុទ្របាត់ទៅហើយហាមសេនាណាដែលគេនៅថាបើលឺសូនណានិយាយព្រះរាជបុត្រីនឹងយកទូសបិបហាជីវិតអ្នកនឹងឥឡូវអតៈទូបង្គំជាប្អូនឆ្លើយចំនាងនឹងបើចឹងឲ្យនិយាយឯណាអវ័យរៀបឆ្លើយថាមែនវិភេទអូនឯងជន់ដើមបងហាមប្រកាសដូចមាត់អូនថាបើត្រូវនាងនឹងអូនឯងថាចោះថ្ងៃនេះបងសំណោះបងមិនយកទូសាវិភេទឆ្លើយថាបង្គំចេស្នាបរិមបងបើចង់បានសេចក្តីសុខឲ្យធ្វើជើងពៀនមាសមួយធំប៉ុនតុកឲ្យទូលនាងស្ត្រីយកបថ្វាយបស្វាមីវិញទៅត្បានសុកតែខំកើតទុកលីនគរតែព្រះរាមដល់មកនគរទៅសមុទ្រហើយអវ័យរៀបស្ដាប់ពិភេកទាយចឹងនឹកឡើងខឹងឈួលទឹកមុខមិនស្រួលទេក៏ហោមឈាមច្រាលងើបឡើងចាប់សក់ក្បាលពិភេកប្រាប់យាដៃបបខោកក្បាលភូងពិភេកបះជើងដំដងវ័យរៀបសវ៉ាស្បែកជើងចោលក្បាលថែមម៉ាក់ពិភេកជាហោត្រូវមកក្រាឈឺខ្លាំងងើបឡើងមមិញមមាំងរកក្រាឈ្នួនជាប់ខ្លួនត្បៀតក្លៀកមិត្តព្រាកញ័រទទួតដល់សមុទ្រលូតទឹកក្ដុកមួយខំឬឈប់ឲ្យជាប់មិនឲ្យណែតខ្លួនបានមិនតែអវ័យរៀបឆ្លើយថាណែសណាទាំងអស់គ្នាដាររអភិតឲ្យឆាប់យកមកឲ្យអញសម្លាប់កាប់ចោលកំពណីវាឲ្យអញទូលនឹងស្ត្រីយកថ្វាយអាស្រីដែលអញមិនស្គាល់នៅណាហ្នឹងហោរាសណាអវ័យរៀបដាររហោរាពិភេកទាំងអស់
រោវិភេតមិនឃើញសោះទៅថ្វាយបង្គំអ្វីរៀបថាក្រាបទូលបកូនណារោហោរាលោកមិនឃើញទេអ្វីរៀបឆ្លើយទៅវិញនឹងចាំដល់ម៉ោង2ដល់10យប់លើកតបទៅពត់ដំណាក់ចាប់អភេតយកមកចាក់បហាជីវិតលុះដល់លសៀលថ្ងៃពេលម៉ោង4ទៅជាក់ខ្លួនវិភេតក្រាបក្នុងសមុទ្រវិភេតនោះក៏លែងដើមឈូកពីមាត់ដែតខ្លួនគាត់ផុសឡើងវិញធ្ងូលលន់មាត់ថាបសនាជីវលទៅកណ្ដកលោកកាវិញរៀបអសុរាយោទូសម្លាប់ហើយពីព្រោះទាយអត់ថាប្រាប់ទៅចុះថ្ងៃនេះវិញសិនដោះមិនយកទូសាឥឡូវទាយប្រាប់តកាលណាប្រទេសកភ្លៀងម្ដាយថែមវៃមិនស្បែកជើងហើមមុខយើងទើបថាឡូវធំប៉ុនក្រុងស្រីមិនទាន់ស្រងបើចឹងហើយតោហែលឆ្លងសមុទ្រអផុតទៅដល់ត្រើយក៏ថ្ងៃខ្លួនធ្វើសនាសម្ដេចចេស្តាអង្គបរិយមលើកតបសង្គ្រាមមកតតាំងបយុទ្ធចម្បាំងនឹងវិរៀបច្បងឲ្យបានថារប៉ុណ្ណឹងពិភេកតាក់ខ្សែក្តារឈួនកកាយទឹកបោវៃទឹកភុងភុងបៃទឹកសំពងភ័យសឹងបកាច់ទៅដល់ឆ្នេរខ្សាច់ងើបឈោថ្មាំងនឹកក្នុងចិត្តថាមិនដឹងនៅឯណាទីនគរបរិយមបើចង់តតែមិនទៅរកឃើញមិនតែពិភេកចោលបនីទៅឃើញនាយសពៅចតនៅមាត់សមុទ្រពិភេកនឹកក្នុងចិត្តគាត់ថាបើចឹងគឺទៅសួរនាយសពៅគេលោកស្គាល់ផ្លូវទៅនគរបរិយមនឹកឃើញភ្លៀមស្ពេកក្តារឈួនដើរទៅដល់ក្បែរនាយសពៅស្រែកពលឺមាត់ច្រាំងថាណែអ្នកនាយសពៅកូនឈួននាយសពៅមើលទៅស្រែកលាន់មាត់អូយ៉ាក់ធម្មយ៉ាក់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 ករណថាយ៉ាក់ភ័យណាស់ធ្លាក់សមុទ្រវិញប្រងប្រងលិចក្បាលហែលមកតោងកាន់កែមសពៅវិញឯចំណែកនាយសពៅឲ្យធ្វើថៅកែឃើញយ៉ាងគេដែរភ័យអាយរោម៉ែខំរត់រູ້ក្បាលជូនក្នុងទូគូតនៅកណ្ដាលវាលពីភេទឆ្លើយថាណែអ្នកនាយសពៅអ្នកកំខ្លាចខ្ញុំខ្ញុំនេះខ្ញុំយ៉ាក់ល្អយ៉ាក់រៀនធអាសាសិល5ចាំសិល8មិនយ៉ាក់ពួនព្រៃឬយ៉ាក់ធម្មតាទេនាយសពៅក៏នៅក្នុងចិត្តថាអញបើមិនឆ្លើយយ៉ាក់នឹងក៏នៅមិនយូរទៅទាញបានក្នុងទូថ្ងៃសាណហើយបើស្លាប់បើរស់ឆ្លើយមួយម៉ាត់អីចុះនាយសពៅដកក្បាលចេញនៅក្នុងទូអង្គុយយូរយូរបានឆ្លើយថាបាទពិភេកថែមពាក្យមរណផ្លូវឯណាទៅនគរសមរភូមិជ័យនាយសពៅឆ្លើយតទៅវិញលោកអើយចង់ទៅរកអីនគរសមរភូមិជ័យព្រះអង្គមកសោយរាជថ្មីឈ្មោះបរិយមបរិយមលោករករឿងតែយ៉ាក់នេះអើយចាំបើលោកអាយ៉ាក់ចង់ជើញទៅរកអីពិភេកឆ្លើយថាខ្ញុំចង់ទៅធ្វើសនាសម្ដេចចេស្តាអង្គបរិយមនឹងនាយសពៅថាបាទបើលោកអញ្ជើញទៅដល់ព្រះកណ្ដាលផ្លូវឃើញស្វាសមួយដែលមានថ្ងៃក្នុងមាត់បើឃើញឲ្យយកជើងបត់ថ្វាយអង្គមតម្រង់ទៅគំត្រូលរឿងស្វានឹងតឹងតែងប្រហែលលោកយ៉ាក់ឯងមកវាសម្លាប់ហើយពិភេកតើអើយខ្ញុំសុំលាលោកទៅទៀតហើយនាយសំពើឆ្លើយសារធូកអញ្ជើញស្លាស់ទៅចោលលោកក่อนយើងឡើងមកវិញមកអស់ងាប់ហើយពិភេកនឹកឃើញឲ្យស្ទីក្តារឈួនដែរប៉ុន្តែដោយដងជាកែភ្នំបរមប្រសុមឯស្វាស្បាញ់ម្នាក់ឯងរនគរកស័តលើកស្លាត់កាត់ស្លែពិភេកទុកឈប់សុដីចាប់ថ្លៃនាយពិហនមានសនាបរិយមបសូរិយារះភ្លៀមពេញមលឺធំកែនពលសនាស្វាបីតណប់អខោបនីមករលីភ្នំទុបសមុទ្រធ្វើខ្នល់លងកានាំពលមកដល់ឡើងគាត់ចេះស្ដារក្រាបទូលបកូនាម្ចាស់ខ្ញុំទូបង្គំសុំលានាំយោធាតូលីករីជ័យទៅលាក់ដាក់បាងលាងជុលស័យចងខ្នល់លបុរីបជ័យលងកាបារៀមឡំទូលាអាបាហនាមានចេញទៅរររនឲ្យទាន់នៅថ្ងៃ
លោកហនុមាននាំពលទៅកាច់ករីជ័យនៅព្រៃភ្នំឯដល់ចកេះភ្នំរមប្រសុមឯហនុមានចេញផ្លែកាច់ភ្នំកូនស្វាលីអាណាស្វាតូចអលីភ្នំតូចអាណាដែលធំអលីភ្នំធំសត្វតាភ្នំមកសមុទ្រវិញឯចំណាយហនុមាននោះក៏មិនទាន់មកដែរគាត់ឡើងនឹងចូលលើចកេះភ្នំចូលភ្នែកមើលរៀងជើងភ្នំមកនោះឃើញវិភេកនោះកំពុងស្ពាយក្តារឈ្នួនជាប់នៅខ្លួនតែកតោកតែកតោកហ៊ុនម៉ានៅក្នុងចិត្តធម្មចាស់អញសពថ្ងៃរអរឿងតែយៈបើជួបអកថៈនឹងកិនវាហើយទៅហនុមាននោះឃើញមកលើកំពូលភ្នំផ្លិតផ្លិតផ្លិតដល់វិភេកចុះព្រឹកហាមត់បឹកឆេះប្រាទឹកខុលស្រាយសន្ធប់សួរដល់ណែមហាយៈអ្នកដើរក្នុងព្រៃអ្នកសុំអ្នកណាពិភេកនឹកក្នុងចិត្តថាអូស្វាសអនឹងហើយនាយសិពៅផ្ដាំតែបើឃើញស្វាមានថ្ងៃឲ្យបត់ជើងបត់ដៃសិពះទៅបានលោកពិភេកលុតជង្គង់ថាថ្វាយបង្គំលោកម្ចាស់ស្វាខ្ញុំទៅរោនគរសមរភូមិជ័យហនុមានដកខណ្ឌចកេះលាន់ខ្សាក់លាន់មាត់ថាហើយទៅរោធ្វើម៉េចសមរភូមិជ័យពិភេកទៅលោកកុំអាសម្លាប់ខ្ញុំនេះខ្ញុំយ៉ាក់ល្អនេះហនុមានសួរឲ្យនៅនគរណាបានឲ្យថាយ៉ាក់ល្អពិភេកឆ្លើយថាខ្ញុំនៅនគរលង្កាខ្ញុំប្អូនអសរាវិរៀបបកើតខ្ញុំចេះហៅបកាយឆើតចង់ទៅថ្វាយខ្លួនធ្វើសនាបរិយមហនុមានឆ្លើយថាម្ចាស់អញសពថ្ងៃរឿងតែយ៉ាក់លង្កាបើឃើញហើយថ្ងៃសាងហើយនឹងហើយពិភេកទៅលោកកមាលកាប្រមុនសម្លាប់នាំមកដល់បរិយមសិនចុះហនុមានឆ្លើយថាអាយដៀមដើមឆ្នាំមិនក៏មិនលេបទៅពិភេកឆ្លើយថាខ្ញុំមិនដៀមទេត្រង់គល់ស្គៀមវៃរៀបបៃផ្ទះមកដៃចោលមកស្ដែកជើងហើមមុខយើងទិសតាលូវធំប៉ុនក្រុងស្រូវវាមិនស្រកសោះហ៊ុនម៉ានថាអញ្ចឹងមែនសំដេចបករណាមកសោយសមាសមភូមិជ័យគ្មានហោរាគិតយកភេទមួយទៅថ្វាយចេស្ដាក្រែងស្ដែកទុបអាសាមួយជីវិតថាតែប៉ុណ្ណឹងភ្លាមហនុមានស្ទុះផ្លែទៅលើកភ្នំមួយដាក់លើស្មាបែកក្បាលក្រឹបហើយវិភេកថាភេកឲ្យចាំហោះតាមអញវិភេកឆ្លើយទៅវិញទៅខ្ញុំមិនចេះហោះទេលោកហនុមានឆ្លើយថាយោយៈកថាអីក៏មិនចេះហោះវិភេកទៅខ្ញុំតាបកើតមកអត្តដើររៀនហោលខានរៀនហោះទៅហនុមានដឹងវិភេកមិនចេះសោះស្ទុះផ្លែទៅកាច់មែកជ្រៃបាន3មែកត្រាច់ចងមកបាច់ស្ដែតអាគុំផ្លុំដាក់ភូផ្លុំយូរយូររុញអោយវិភេកថាភេទហើយកវីមេជ្រៃណាបណ្ដាច់ជើងផុតពីដីឲ្យចេះកវីទៅណាតែលោកទៅហោះឲ្យលែងកវីប្រយ័ត្នធ្លាក់មកវិញណាវិភេកឆ្លើយថាបាទលោកវិភេកទទួលមេជ្រៃវិដ័យហនុមានប្រាប់ហនុមានស្ទុះផ្លែតលើកភ្នំបាប់ដាក់ដូចស្មាគាត់ចំណែកបបូរមាត់ផ្ទប់ស្លឹកជ្រៃយកជើងខាក់ដីហោះចេញមកផ្លុំលឹកកាត់ពពកអលនសូរ៉ែបានណាមកសទុះពិភេកណេះក៏កវីមេជ្រៃផុតជើងពីដីភ័យឡើងភ័យឡើងវើឃ្លីងឃ្លងមកបោហោងពោះកាត់ឡាំណាលហោះទឹកមហងឯនឹងតែម្ដងនោះហនុមានហោះដល់ទៅកំពង់ផែមាសយកភ្នំវាក៏វត្តដាក់ពីស្មាគាត់ទៅលាក់សមុទ្រក្រាក់ហនុមានចូលលើកំពង់ផែមាសជ្រាប់ដៃថ្មាំងសម្លឹងមើលពិភេកគវីមេជ្រៃហនុមានឆ្លើយថាភេទចុះមកឈប់គវីទៅ
ពីភេទក៏ឈប់កវីមេជ្រៃដល់ឈប់ទៅបាញ់ក្បាលគាត់មកដីក៏លັບកាប់ងាតលឺជាក្រមធ្លាក់ទៀបល្មមរៀបដល់ដីពីភេទអសរីខ្លាចតិចដីឈឺលន់មាត់ថៅកវីទៅទៀតបានណមន្តយហនមានឆ្លើយមិនកាយមិនចុះមកពីភេទឆ្លើយមកវាលឺមកទៅចុះបានទេឲ្យខ្ញុំចុះទៅតឹងតែងចុះដូចលោកឯងនឹងងាប់ឥឡូវហើយបានមើលបកបកការអូយបារាយមកជក់បានមកជួយជួយរកឲ្យជួយទៀតអើយបើអីណែខ្ញុំអាងណាអាងពួកឯងណែណែមាត់កណាឯងអាងស្អែកឯងណែឈើស្នំណែងហើយទៀបរីខ្លងទ្វាជួបមង្គតឆោយាមគាត់ឃើញភ្លៀមសួរហ៊ុនអាម៉ានផ្លែតថាណែអាម៉ានណៃយោយៈមកធ្វើម៉េចនោះមកចាស់សពថ្ងៃព្រះអង្គរករឿងនៃយៈទេឥឡូវអកធិអនោមយៈដល់ជុលប្រទាយហើយហនុមានឆ្លើយតែយៈនឹងយៈល្អដែរគាត់ឆ្លើយតើអើល្អហើយមើលតកធំសមៅទុកយូរទៅអស់ហើយកូនស្វានឹងពីហនុមានក៏មិនស្ដីនាំពិភេកដល់នៅបច្ចោក្រៃប្រណមថាក្រាបទូលប្រករណាម្ចាស់ខ្ញុំទូលបង្គំបានសូមលាអង្គភូមិនីទៅលីកូរីជ័យទៅដល់រឹសក្រុងអសរិយយៈមួយនៅនគរលង្កាវថាវាប្អូនអសរាវិរិយបកើតពួកអួតខ្លួនវាថាវានឹងចេះហៅបកែឆើតវាចង់មកថ្វាយខ្លួនធ្វើសនាបច្ច័យក្រាបទូលបរិមលនប្រាំបន្ទូលណែក្រុងអសូរាមហាយៈអញសពថ្ងៃឲ្យសេនារៀបដំណើរចេញដល់ទៅនគរអ្នកប្រសរព្រំមាសមួយទៅចាក់នគរលង្កាឲ្យលលាយទៅវិជុលសាបានអញឈប់ឥឡូវឯងនៅនគរលង្កាចូលមកថ្វាយខ្លួនធ្វើសេនាយើងទុកអសាបើឯងណាបានលុះតែបើឯងសក់ចិត្តផឹកទឹកសរព្រំមាសផឹកទឹកអគីវាសហត់ទឹកខាន់ខ្លាស្បត់ពាកឲ្យត្រូវឲ្យជ្រៅអស់ចាគួរយើងទុកអាសាតទៅមុខទៀតឯបាននោះពិភេកអនបង្គំប្រណមថាក្រាបទូលប្រគូណាម្ចាស់ខ្ញុំទឹកសព្រំមាសទឹកអគីវាសទឹកខាន់ខ្លាខ្ញុំបករណាសុខចិត្តលេបបើលេបដល់ក្នុងពោះហើយចិត្តទូបង្គំនៅឡើយតែមិនត្រង់នឹងកស័តសូមឲ្យទឹកប្រខណ្ឌព្រះអង្គកាត់ប្រសេរិសាធ្លាក់ជ្រុះស្មាទៅកំអោយដឹងខ្លួនបើយកកំណាត់កើតមកជាទៅទៀតបើកើតទៅស្ដាច់សុំមកបាទឲ្យបានជាស្ដាច់ឯករាជ្យបើកើតធ្វើគ្រូសុំឲ្យបានជាគ្រូសង្គ្រាចបើកើតស្ត្រីសុំឲ្យស្រីដូចល្អមានរូបបរិមលំទូលអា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 ក្រមសរាមហាយៈស្បត់ត្រូវអនៈពេញចិត្តអស្ចារ្យស្ដាច់ឯករាជ្យនេះមួយនេះមួយមិនមែនសំណុកអាត្មាពិបាកកិច្ចការរូបរូបកាយអ្នកដែលបានធ្វើធម្មណាលបានសបាយស្រីឆើតល្អឆោមឆាយត្រាច់ចរដើរដំណើរជិតឆ្ងាយទៀតក៏មិនសូវបានដូច្នោះបាហាមាត់ចោះយើងនឹងសន្តោសទុកអសាពិភេកឮចឹងក្អោនកាយចំបករណាសម្ដេចសវាសរលោកបបាច់របស់ផងស្ដេចលើកពង្ហូដាក់ឈោចូលតាមពង្គរទឹកខណ្ឌពេញផ្ទៃបាត់ទឹកប្រខាន់ទុកបច្ចោក្រៃនិយាយសួរថាក្រុងអសរាយៈ
ឥឡូវឯងអួតខ្លួនតែចេះហៅបើអញ្ចឹងចាប់ក្តារឈ្នួនបាមកបុកអតៈមើលពីសមុទ្រត្រង់ណាទឹករាក់ត្រង់ណាជ្រៃអញនឹងចងខ្នល់ចេញទៅនគរលង្កាពិភេកឆ្លើយថាបង្គំបកូនណាម្ចាស់ខ្ញុំទឹកសមុទ្រទូបង្គំទាយមិនត្រូវទេមានតែមហាជពូបានទាយត្រូវក៏ប៉ុន្តែមហាជពូនៅនគរក្រុងចក្រភិនណោះឧទ្ធមហាជពូនោះទៀតបណិតអគីបើពីណាទៅនិយាយរមហាជពូនឹងនិយាយពីខាងក្រោយតែនិយាយចំមុខទៅគុកបណិតមើលគេផ្លាត់ឆេះខ្ទេចពីណារត់គេចនោះគេចមិនទាន់ទៀតព្រះរាមលមន្ទូលបាហនុមានបានខ្ចីក្បួនមហាជពូបានទេហនុមានឆ្លើយថាក្រាបថ្វាយបង្គំបកូនណាឆ្លើយវាសេះបើឲ្យទូព្រះបង្គំទៅឲ្យអង្គុតមួយទៅជាមួយមកក្រាបទូលព្រះរាមថាតែអង្គុតទៅឲ្យបានដូចគ្នាប៉ុន្តែហនុមានបើឯងចេញទៅចូលទៅខាងក្រោយណាហើយហៅមហាជពូនោះដល់ទៅហៅគេសុទ្ធលោកលោកណាហើយខ្ចីក្បួនគេបើគេឲ្យក៏ឲ្យទៅបើគេមិនអោយទេមកវិញមកបន្តិចទៅរករឿងមហាជពូនឹងទៅទាំងតែងប្រហែលបាឯងនឹងវាឆេះស្លាប់អស់ហើយហនុមានឆ្លើយថ្វាយបង្គំកំព្រួយប្រទេសលាចោក្រៃលុបដីញ័រទៅទួតពីអ្នកនឹងគួតពួតនោះដៃផ្លាប់ផ្លាប់ក៏វត្តបញ្ញាបញ្ញាសុខប្រខណ្ឌចកេះខ្វៃថាដីបាច់ហោះទាំងពីរអ្នករូទៅដល់មកគោមហាជពូនាំគ្នាចុះព្រូមកសទុះដើរចូលលើកខាទៅដល់ខ្លោងទ្វារជួបកសជពូពៀនអូនមហាជពូយាមមកទ្វារហនុមានដើរកខាទៅដល់សួរថាអានេះមហាជពូទៅណាហើយអង្គួតឆ្លើយថាអាមានម្ចាស់ផ្ដាំមកហើយគឺលោកលោកណាហនុមានឆ្លើយលោកអើយហើយអានឹងសេនាដូចយើងយ៉ាងដែរចាំបាយហៅលោកអូលោកមកយាមទ្វារចឹងហើយលោកកសោជពូពៀនឆ្លើយទៅណាក៏បិណ្ឌពៀនណោះឯងដើរមកថាអញមិនមែនលោកឯងចង់ដឹងលោកលោកនៅខាងក្នុងឯងចង់ដឹងអសបនិតមើលណាកសោជពូពៀនក៏ខឹងគេក៏បោកទ្វារហនុមានចូលផ្សារហនុមានចូលខ្វាក់ពីអ្នកនឹងពុតដល់ទៅប្រាសាទមហាជពូហនុមានស្រែកហៅពីដីថាទៅណាដែរមហាជពូម្ចាស់សម្ដេចព្រះរាមប្រើខ្ចីក្បួនបើដឹងខ្លួនយកមកឲ្យឆាប់មកតែមិនបញ្ញាប់ទេធ្លាក់ដីឥឡូវហ្នឹងគាត់ឆ្លើយថាអាមានសម្ដីឯងនិយាយនឹងមហាជពូបើកភ្នែកមកឆេះខ្វាច់លាប់លិចអាចទាំងឯងទាំងអញមហាជពូឆ្លើយទៅលើប្រាសាទមកថាណាមាត់ខាងក្រៅក៏អើកក៏អៅក៏អស់សម្បើមឡើយថាណាមានឆ្លើយប្តីទៅវិញថាអញមហាជពូឲ្យអឹមឲ្យមហាជពូឆ្លើយថាក្បួនអីហើយយកមកទុកអញហនុមានឆ្លើយថាណែមហាជពូអាងនៅលើសំដីច្រើនត្រឹសមិនកោតក្រែងហនុមានគាត់ខឹងមហាជពូខ្ពស់ជាងគាត់ក៏យកកទុយមកឆ្វាយវិលមូលកឡងដកកងអាទិះខ្ពស់ឡើងខ្ពស់ឡើងខ្ពស់អបចិត្តខ្ពស់ជាងមហាជពូមួយម៉ាត់អង្គុយឈរបងចង្កេងថាម៉េចមហាជពូឯងឲ្យអញមិនឲ្យមហាជពូម៉ានេះណែសេណាកសោជពូពៀនកណិលកណុលកន្ទុលយសាមកចាប់អស្វាញាត់ត្រង់ដៃសេនាមហាជពូនាំនៅគេពត់ស្អែកចាប់មង្គុតចងស្អែកសំពងមង្គុតមកដំបងភីងមង្គុតឆ្លើយទៅលោកមកក៏មកសំពងខ្ញុំ
ខ្ញុំមានរោរឿងអីលោកឯងវាយខ្ញុំទៅទាំងតែមិនគិតសួរសិនអាម៉ានទៅវិញនិយាយរោរឿងមិនទៅវាយវាហ៊ុនលម៉ានឆ្លើយថាអង្គុតឲ្យបំណំផ្លូវបើតាមអញហោះទៅមុខបាត់ទៅហើយអង្គុតសែជេរទៅគន្លឿមកកាប់ឆ្លើយសន្លប់ទៅបងប្អូនឯងគេយកអង្គុតទៅញាត់ត្រង់ដៃក្រឹបគេបិទទ្វារពឹកទាស់ចិត្តចឹងអង្គុតជាប់ត្រង់នឹងមិនមមបញ្ចោជាគង់កាច់តបោមហូរយំងុកហនុមានឃើញអង្គុតយំខ្លាំងពេកហនុមាននឹកក្នុងចិត្តថាបើមិនទៅជួយអង្គុតទេយំតលតាលុតដាច់សង្ខារហើយបានហនុមានបណ្ដោយឲ្យមហាចពូចောင်းសេកគាត់ព្រឹបមហាចពូបញ្ចូលវឹបជាមួយនឹងអង្គុតខ្វែកបិទវាបាច់ទាស់ចិត្តឈឹងហនុមានជាប់ត្រង់ដៃនឹងក៏មិនមមអង្គុយបញ្ចោជាគង់កាច់តបោមនឹងហួចលេត្របែទៅអង្គុតជាយំងុកងុកងុកហនុមានគាត់ខឹងតបោកក្បាលអង្គុតផងក៏សែកជេរថាណែអង្គុតអកកាប់អីអាយហ្លាប់ឯងបាទយំសោកអង្គុតឆ្លើយថាអាម៉ានម្ចាស់ប្រាំម៉ោទៅឲ្យអាយជូនទៅក្រោយឥឡូវដល់មកហើយឡើងពួយចំពីមុខឥឡូវកាត់ទុកតែណាជាមួយព្រឹកឡើងថ្ងៃសាទាំងអស់នឹងគ្នាហើយហនុមានក៏មិនស្ដីទេដល់យុបយុនរាត្រីម៉ោង2ដល់យុបហនុមានសែផ្សិលមហាសំដំភ្លុំដល់កតុបមហាចពូភ្លុំយូរយូរទៅមហាចពូដេកលក់ស្ងាត់ឈឹងហនុមានស្ទូវងកាច់ត្រង់ដែកបាក់ប្រៅលន់សូរ៉ៅចេញមកក្រៅព្រិចអង្គុតលន់មកតែចេះធ្វើម៉េចចាំយកអញផងហនុមានលឺអញ្ចឹងទៅកាច់ត្រង់ដែកខានអង្គុតនោះបាក់ប្រៅអង្គុតចេញមកក្រៅកែហនុមានព្រះណាម៉ានហួយឲ្យក៏ទៅវឹងទៅមកហនុមានទៅវឹងទៅណាបើម្ចាស់ប្រើមកខ្ចីក្បួនណាយទៅតែខ្លួនដៃទៅទេម្ចាស់ឃើញទៅទៅទេមកហេដាក់កណ្ដាលខ្នង3 4ដំបងម្នាក់ទៀតឥឡូវអង្គុតឆ្លើយថាក្បួនអើឲ្យយោដាក់ខ្លួនឯងដឹងកលែងដើរទៅយោនោះហនុមានទេបើរមមិនឃើញនឹងលីទៅប្រាសាទឲ្យម្ចាស់យើងរើមើលនគរនោះទៅគាត់អាម៉ានអាយលេងនឹងលេងកំដៅតាមហាជពូបើកភ្នែកទៅឆេះបចៅងាប់ពីនគរនោះទៀតហើយហនុមានក៏មិនស្ដីទេលុតជគងព្រឹបពួតងួតបុកលើកប្រាសាទមហាជពូដាក់លើស្មាគាត់ភ្លាមហោះដល់នគរព្រាមម៉ោង2ដល់យប់យកប្រាសាទមហាចពូមកដល់ដាក់ក្រោយតំណាក់ព្រាមឡើងដល់ភ្លាមបណ្ដំថាក្រាបទូបច្ច័យស្ដាទូបង្គំមកហើយព្រាមថាបាហនុមានមិនបួនមហាចពូបានទេហនុមានឆ្លើយថាមហាចពូថាខ្ញុំឲ្យទេឥឡូវទូបង្គំលីយកតំណាក់ដាក់ក្រោយទៅទីជាម្ចាស់ជុងខ្ចីសាកមើលមកសន្ទូរព្រាមឡំទូរណែអាម៉ានឆែអញឡាប់ឥឡូវហីហនុមានឆ្លើយថ្វាយបង្គំបកូនណាឆ្លើយវិសេសម្ចាស់គំរូប្រទេសទូបង្គំមានកោសាយភ័ព្ភព្រះបិតាអង្គសូរិយាព្រះទឹកលោកប្រធានកោសាយភ័ព្ភមកទូបង្គំនេះប្រកាអបិជិតម្ចាស់ទ្រង់កោសាយភ័ព្ភព្រះទឹកឲ្យពេញអាត្មាមហាចពូបាក់បាច់បនិត្រាក៏មិនឆេះដែរក្រាទូលបើយមដល់បើចឹងយកមកឆាប់ហើយមហាចពូបាក់ភ្នែកឆេះអញស្លាប់ណោះធានទៅហនុមានយកកោសាយភ័ព្ភព្រះទឹកមកថ្វាយព្រះរាមព្រះអង្គទ្រង់គ្រឿងភ្លៀមល្អអស្ចារ្យព្រះរាមក៏ហោមថ្លាយងដូចវងសូរិយាហនុមានរត់ស្ដារមកមើលពិនិត្យគឺម្ចាស់គាត់ដូចព្រះអាទិត្យក៏មិននៅក្រោយខ្នង
ស្វាយគុំពរៀម3ដងស្រាតខោគាត់ខ្សាកចតិតក្តិតខ្វាក់អោនក្បាលហាចេញបសូរិយាតាមប្រឡោះទៅក្រោយវងស្រែស្រស្រាយសំដំផ្លុំដាក់ប្រាសាទមហាចពូផ្លុំយូយូមហាចពូដឹងខ្លួនបើកបនិតមើលទៅឃើញព្រះអាទិត្យហនុមានរះកឡងមហាចពូលន់មាត់ងងដេកខកដល់មិនទាន់ស្វាយគុំព្រះអាទិត្យថាមហាចពូនោះខំអុយធូប3ដស័យឆេះរៃរៃប្រងស្វាយមកគុំព្រះអាទិត្យសំឡឹងមើលទៅឃើញពងហនុមានកំពុងតែកវាត់ធ្លាក់មកបាំងមាត់ស្តែស្តាមហាចពូឃើញហើយចិត្តនឹកសង្ស័យថាបបោកអីមកបាំងថ្ងៃបើប៉ិនបាតដៃរេទៅរេមកបានមួយសន្ទុះណាមានអនក្បាលគាត់បដងព្រះទឹកធ្លាក់ហួពងមូលកឡងមហាចពូឃើញព្រះទឹកហណាមានពេញវងហំធ្វើឲ្យបង្គំព្រើតបដងព្រើតបដងហណាមានពេញមាត់មកស្មើត្រឹមពងសគមតដែលសព្វាយូក្រែហនុមានក៏ថាមហាចពូអូតវាប្រកែស្មាច់ទៅដូចដងសព្វះតពងអញ្ជើញមកសុទុះមហាចពូលឺសូសំដីហនុមានដូច្នោះក៏ស្ទូលលោកតំណាក់ឡាក់ដល់ប្រធូននេះព្រោះមកសទុះមើលទឹកដៃមែនទីប្រទីជ័យរបស់លោកមហាចពូងើបកញ្ឆេងលេងទៅទឹកទៅកាច់ម្នាក់ឯងព្រាមលើងើបក្រកចេញមកវាយមហាចពូបើកបនិតផ្លែទៅក៏មិនឆេះបច្ច័យមហាចពូក្តៅណាស់យកបនិតអាគីមកយកថែមទៀតផ្លាក់មើលទៅវ៉ាក់នៅតដែលសំឡឹងយូក្រែឡៃញោមពីបាក្របីស្រីហនុមានសេនាកស័តបរៀមមានមន្ទូលកាត់មកកាន់ថាណែបាហនុមានយកប្រាសាទមហាចពូទៅដាក់ឯនគរវិញបានទេហនុមានឆ្លើយក្រាបក្រមលងធូលីប្របាទម្ចាស់កំព្រួយបរិជ្ជហរតីបរៀមណាបើចឹងមហាចពូអ្នកនិយាយពីក្នុងជលស័យតាណាទឹករៈត្រង់ណាទឹកជ្រៅណាខ្ញុំរៀបដំណើរចេញទៅនគរវិញរៀបអសរាមហាចពូទាញក្បួនមើលមកបើក្នុងហាត់ដោដេញក្នុងជលធីមើលគ្រប់សពហើយទូលក្រាបភូមិនីតក្រាបទូលបកោណាថ្លៃវិសេសម្ចាស់ចងខ្នល់ពីកំពង់ផែមាសចេញទៅដល់កោះក្រុងក្រៃសិតបត់ឆ្ងាយអបចិត្តទៅលើកោះកជូតស្រូតចាប់កោះមហាវុលចេញទទួលកោះខាខំបរីកាត់បាងជលស័យទទួលលង្កាទៅក្នុងជលសាធ្វើបានប៉ុណ្ណឹងក្រាបទូលបរិយមលមន្ទូលលបាហនុមានយកប្រាសាទមហាចពូស្ដាយនគរវិញណាណែដាក់ឲ្យស្រួលបួលកុំយកទៅកវត្តកវែងតែអញដឹងអញធ្វើទូឯងដល់ទីហើយហនុមានឆ្លើយក្រាបថ្វាយបង្គំកុំព្រួយបតីលាបច្ចរក្រៃលូតដីព្រឹបលើកប្រាសាទមហាចពូវ៉ាប់ដាក់លុស្មាគាត់យកកទុយកវត្តហោះទៅបឹកដល់ប្រាសាទមហាចពូប្រទៀបខ្លួនអបចិត្តកពស់ពេដីសំនុំ20ម៉ាត់ហនុមានកវត្តស្មាគាត់មកដីក្រាក់មហាចពូចេញមកស្រែកថាម៉ានយកប្រាសាទអញមកកវត្តកវែងតម្លាក់ស្ទឹងលតែងវាបាក់អត់ទៅហើយហ
ហនុមានឆ្លើយពីអាកាសមកថាឲ្យមិនចេះធឺនៅឯសត្វអឺអញបកើតថាប៉ុណ្ណឹងហោះកាត់មកទៀតភ្លាមដល់មកព្រះរាមចូលថ្វាយបង្គំតែក្រាបទូលម្ចាស់ខ្ញុំទុកតែបង្គំមកវិញហើយព្រះរាមលំទូលល្អាបាហនុមានយកប្រាសាទមហាចពូទៅដាក់ស្រួលបួលហើយហនុមានឆ្លើយថ្វាយបង្គំទូលបង្គំដាក់ល្អជាងផ្ដាមត្រង់សម្បើមរឹងជាងពីមុននោះទៀតក្រាបទូលព្រះរាមថាអើបើដាក់ល្អលើដើមរឹងសម្បើមជាងមុនត្រូវបារៀបកងទ័ពកំពណីទៅលីកូរីជ័យមកតលាក់ជួលស័យដែលមហាចពូគេនិយាយអ្នកស្ដាប់សំដីគេបានអស់ហើយហនុមានឆ្លើយថាក្រាបក្រោមល្អងធូលីប្របាទអោយអកសចម្ពូពៀនប្អូនមហាចពូពទឹកមធឺសនាថ្មីអោយនាំពលចូលព្រៃទូលីភ្នំមកជើងទៅអោយទូបង្គំនៅចាំត្រោបវលីភ្នំមកទូបង្គំត្រោយកពិស្មាតលាក់ជុលសាតម្រង់ខ្នល់ទៅបរិយមថាបើអញ្ចឹងក៏បានដែរមើលកិសោចម្ពូពៀននាំសនាទូលីករីជ័យឲ្យបាក្បីគេនៅត្រោបើឯងលីដល់មកក៏ត្រោយកពិស្មាតលាក់ជុលសាតម្រង់ខ្នល់ទៅកិសោចម្ពូពៀនទទួលព្រះអង្គការបច្ច័យនាំទ័ពចេញទៅរលីភ្នំទៅតាំងបសូរិយារះពេញមនុស្សធំលួអាសៀលកងភ្នំមិនទាន់ឃើញមកចំណែកហនុមានអង្គុយចាំត្រោដល់មិនឃើញគេមកវាឃ្លានអាហារថ្ងៃដាបសូរិយាកងភ្នំទៅហើយហនុមានរត់មកថ្វាយអង្គមពលៈតាក្រាបទូលម្ចាស់ពលៈទូលប្រាប់អង្គមថ្វាយអង្គមលាតរោសោយអភុជនីក្នុងបរមរាជវាំងពលៈរះមិនបានទេបាក្បីបើឯងទៅដើររស់សោយចំណីគិលីភ្នំមិព្រៃបានអ្នកណាទៅត្រោរឿងនេះតែដងដល់ព្រះរាមបងកិនអញវិវរតែសោតែបើកឲ្យឯងដើររស់អាហារលះហូតនោះហនុមានបើមិនឲ្យទូប្រាំគុំទៅទេមានតែលេងអុកដល់កុំឲ្យវាល្មូលពោះបើចុះពលៈតែលេងអុកអញមិនហ៊ានលេងហនុមានទេបើខុសលើទូប្រាំគុំទាំងអស់ទេក្រាបទូលពលៈថាអើបើឯងតានេះកំហុសលើឯងបានលេងបានក៏នាំនៅលេងរបស់ស្កាកូនជឿត្រង់កំពុងបែកពេញក្តារកែសរចពូពៀននាំសនាបីតណប់អខោលីភ្នំហោះមកពីងាយអកកៈសំដេចបញ្ចំពួងអង្គពលៈតតឃើញហើយភ្ញាក់លាន់មន្ទូលបាហនុមានកលីភ្នំមកហើយបើចឹងងើបឡើងទៅត្រោហនុមានទេថ្វាយមង្គមកំអល់វីវោមកចាស់យាងចូលមកជប់អុកគេថាទូជប់អុកបើលះទៅជប់អុកអីកលីភ្នំមកហើយណាហនុមានទៅលីក៏ដាច់បើជប់អុកហើយដាច់មកក្តារសុំទៅសណាររាល់គ្នាគេផ្អើលរត់ចេញអស់ច្រឡោះទៅហនុមានមួយគាត់មិនរត់ទៅតែបលះស្អីហើយគាត់ថាជប់អុកនៅហ្នឹងក៏សោជាពូពៀនមើលពីអាកាសឃើញហនុមាននៅអង្គុយសកុកក្បែរក្តារអុកមិនទៅត្រោភ្នំជាពូពៀនបេះភ្នំលើកភ្នំមួយពីស្មាបោកពីអាកាសាតម្រង់មហនុមានវូបលាក់ឆ្លើយថាអាមានភ្នំសង្កត់ខ្វាច់ស្លាប់លិចអាចណោធានឥឡូវហើយហនុមានយាងចូលមកជាប់អុកហើយក្រាបទូលភ្នំចេះតែមកពីលើស្រើតស្រើតអបចិត្តក៏ពោះពីដីចំនួន10ម៉ាត់ហនុមានលើកជើងគាត់ត្រោភ្នំគេប៉ាក់ដៃកាន់កូនឈើត្រង់ហើយពលាក់ក្រាបទូប្រចំភៈម្ចាស់យាងចូលមកជប់អុកហើយក្រាបទូរួចហើយជើងច្រានភ្នំតលាក់សមុទ្រដុកមកមកណាយ៉ាបានណាអត់ទូមកកាយផងមកដល់មកហ្នឹងមកហ្នឹង
ដល់ហើយជាងបងបានហើយខ្ញុំទៅឲ្យបាយខ្ញុំទទួលទានផងថ្លែងអំពីកេសរចម្ពូពៀនឃើញហនុមានយកជើងត្រោភ្នំនឹកឡើងប្រខំអួលក្នុងប្រតិថាយើអាស្មាសកណ្ដេថៃឯងលីភ្នំវិប្រិសតង្ស្មាមកដល់កំពង់ផែមាសធ្ងន់អស្ចារ្យបើលើកជើងកណាត្រោយកភ្នំឯងណែនលផាត់អាស្មាសអាមានមើងងាយយើងអស្ចារ្យបើចឹងយើងចុះដល់ដីវាយវាកំពណីឲ្យស្គាល់រឹកជាពូពៀននឹកឃើញប៉ុណ្ណឹងនាំនលផាត់មកពីអាកាសវាវដល់មកវៃហនុមានភោងហនុមានគាត់ខឹងក៏ខោកមកអាញោពងជាពូពៀនដាំដងដួលផ្កាប់មុខព្រមហនុមានទៅចាប់ជើងជាពូពៀនផ្គុំនឹងពីលើកឡើងលីស្មាច្រែងទៅរៀបបោកនឹងកផែងម្ចាស់ពលៈលោកមិត្តមធៈពីគ្នាដាច់ផ្ទឹងបកាយគ្នាខ្ញុំខ្ទោឆ្លោះឆ្លោះគ្នាវីវោនៅកំពង់ផែឡន់មិនតិចបរិយមប្រងឮឆ្លោះភ្លាមបរិយមមានបន្ទូលថាសេនាក្រុងនឹងល្អឯងតើហៅអនុជលក្ខបូនអញឲ្យមកមកផ្លែតវ៉ាហេតយ៉ាងណាឲ្យកងទ័ពសេនាឆ្លោះគ្នាសម្បើម្ល៉េះនៅល្អឯកមិត្តសំដៅឆ្លាបលៈតូតឃើញនៅល្អឯកមកលាន់ប្រាំបន្ទូលអាយ៉ាអាមានអញឆ្លើយដែរហើយហើយជន់ហ្នឹងរៀបបំរើមកហើយហនុមានឆ្លើយទៅឆ្លើយលើមិនក៏ឆ្លើយទៅលេងនឹងអស់គ្នានេះនៅល្អឯកដល់មកទូលគាល់ថាក្រាបទូលម្ចាស់បលៈសំដេចព្រះរាមបងឲ្យព្រះអង្គស្ដេចយាងបលៈលាន់បន្ទូលអញដឹងហើយបលៈយាងចូលវាយដល់ទៅសម្ដេចបច្ច័យឆ្លងឆ្លើយថាព្រះអនុជអូនឯងហេតុយ៉ាងណាក៏ឲ្យសណាឆ្លោះគ្នាសម្បើម្ល៉េះបលៈឆ្លើយថាក្រាបបង្គំបកូណាសម្ដេចព្រះរាមបងបិទបាហនុមានលាទូលបង្គំមកសោយចំណីទូលបង្គំមិនបើកដៃព្រោះថាបើចឹងមានតែលេងអុកទៅក៏ឲ្យល្មូលពោះដល់នាំមកលេងអុកទៅក៏លីភ្នំមកទូបង្គំហើយវាទៅត្រោវាមិនទៅទេតែទូបង្គំមិនបងសាច់ហើយចាថាជាប់អុកជាប់អុកជាប់អុកនៅនឹងបើរៀមឡំទូលអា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 ខុសលឿអាម៉ានពុល3ដណ្ដប់អខោតរោកាត់ដំងហើយឲ្យវាយកណ្ដាលខ្នង3ដំងម្នាក់យ៉ាអាកច្ចៈនឹងរឿងហេតុនេះព្រោះវាហើយពុល3ដណ្ដប់អខោតរោកាត់ដំងប្រងវាយកណ្ដាលខ្នងបាហនុមានលោកបសរិយារះពេញមនុស្សធំសម្ដេចប្រចាំពងតានមកតតរាជរងប្រងមានព្រះមន្ទូលឡើងសួរថាអាមានទៅឯណាទៅហើយចូលមកក្រាបរងព្រះពលាឲ្យគេវាយគ្រប់គ្នារួចខ្លួនហើយទៅហនុមានមកដល់ថ្វាយមង្គមគ្រប់ទៅក្រាបទូលបកូនណាឆ្លើយថាសេះបើវាយវាយចំកណ្ដាលខ្នងហើយកុំវាយឆ្អឹងយ៉ាងនេះណាក្រាបទូលតបាក់មួយពីរងាយតនេះបរិយមតាក្រាបទៅក៏វាយកណ្ដាលខ្នងតបីដំងក៏ឈប់វាយហើយហនុមានមកក្រាបរងព្រះពលាគ្រប់ពង្រីកខ្លួនហើយបឹបធំឡើងធំឡើងធំមកធំងងខ្នងទឹះដំលរងព្រះពលាជ័យណោះអញ្ចឹងពោះកូនស្វាតូចតូចឃើញហនុមានខ្ពស់ខ្លាំងពេកលីដំងដើរកលឹងបពោះយ៉ាងហ្នឹងអាណាវាយដល់បារៀមឡំទូលអាពល3ដណ្ដប់អខោលីដំងបញ្ឈរវាយដល់ខ្នងអាមានទាំងអស់
បើចឹងសណា3ទៅ10អខោពេលនេះហើយឯងកុំទៅលីភ្នំឲ្យសោះណាឲ្យអាម៉ានទៅចោះទៅលីម្នាក់វាអាម៉ានឲ្យទៅលីភ្នំតឯងលីទៅមួយជើងឲ្យបាន3ទៅ10អខោឲ្យពលឲ្យត្រូវឲ្យបានគ្រប់គ្នាផនម៉ានឆ្លើយថាបើចឹងទូបង្គំសុំលាទៅ3ទេវាបើវិលមកវិញក្រាបទូលព្រះរាមថាបើចង់ទៅចោះលាព្រះរាមធាក់ដីហោះផ្លោះដល់ចង្កេះភ្នំព្រះសុមែរដល់ទៅដើរដកជូនភ្នំជូនភ្នំជូនយកមកកទៅដកភ្នំយកមកកកឲ្យដាច់អាឡ័យកភ្នំ3ថ្ងៃទៅវាកាលាស់ភ្នំព្រះសុមែរហ៊ុនម៉ានក៏ដើរមកក្បែរចាប់ភ្នំមួយចងរួមជើងមកតស័យភ្នំមួយចងរួមជើងនៅមកតស័យរួមជើងរួមដៃរួមក្លៀករួមខ្លួនចងហើយណែនទាំងអស់ទុកឲ្យត្រង់ភ្នែកមកប្រឡោះគាត់មើលផ្លូវទៅនគរព្រះរាមលុះសូរិយារះផុតភ្នំព្រះសម័យមហាភ្លៀមហ៊ុនម៉ានក៏នៅមិនស្ងៀមនៅក្នុងប្រទេសថាល្មមសវិជាការយងករីជ័យលីយថ្វាយចោក្រៃមើលរួចមិនរួចតែប៉ុណ្ណឹងបួងសួងទៅចាទៅអោបបៃតាមហាពពាយជួយវាយបខំអណិតយងភ្នំទៅថ្វាយបករណាក្រណប៉ុណ្ណឹងគឺញែកខ្លួនហឺវឺឡើងពពាយជួយវាយអបចិត្តណែតខ្លួនឡើងវលងឹតបាំងវងប្រាទឹកអីលើលងឹតឈឹកហ៊ុនម៉ានហោះមកបរិមនៅនគរឆោឡោផ្អើលទាំងអស់កូនស្វាតូចទៅអុចចលោះបានហោផ្លូវឃើញបារៀមឆ្លាយតាហោរាពិភេកយកក្តារឈ្នួនមកផ្លែតមកបោកអតៈស្អីកុំធំប្រពន្ធយ៉ាក់បាំងព្រះអាទិត្យល្ងឹតឈឹងម្ល៉េះពិភេកបោកអតៈទៅឆ្លាយទៅថ្វាយបង្គំបកូនណាថ្លៃវសេះនឹងហើយសណាឯករបស់លោកលីភ្នំ3ដណ្ដប់អខោឲ្យពលរត់ទៅត្រោតែធ្លាក់ភ្នំចំនគរនឹងគ្មានបណៃបទាយនឹងលិចដល់បាតដីឥឡូវនឹងឲ្យក្រាបទូលបើរៀមឡោមទូលយីឲ្យចុះបើវាល្ងឹតឈឹងលោមកចំទៅនឹងទៅយើងមើលឃើញបើអញ្ចឹងសព្រំមាសចេញចែកអាកាសឲ្យឆាប់ទៅកាត់រូមជើងអាកកាប់នឹងចោលចេញខ្លះទៅបើរៀមតឡៃធ្នូផ្លាប់ទាញផ្លែសបបថ្លៃដាក់ផាក់អូសោជ្រែកអាកាសវឹងឥតមានខានសោជ្រែកមកដល់ហនុមានមកពីក្រមប៉ះភ្នំមកពីលើប៉ះភ្នំមកចំហៀងប៉ះភ្នំមកពីក្រោយប៉ះភ្នំហនុមានក៏នៅធ្វើស្នូលកណ្ដាលដូចស្នូលសំអញ្ចឹងភ្នំពេញខ្លួនទាំងអស់សរទៅចូលទៅកាត់រួមជើងក្នុងនឹងចូលមិនចុះសោះដូចសកាបង្រូលអញ្ចឹងសរនឹងក៏មិនវិលមកសោចិត្តនៅតែចាក់ទៅចុចទៅសុកទៅស្ទៀតក្លុកក្លៀតរកកន្លែងចាក់ឲ្យខ្វែងដល់បន្ទុកចាក់ចុចចាក់ចុចមកដល់ត្រង់មុខនឹងឃើញភ្នែកនឹងមកប្រឡោះបានសោស្ទុះមកកោវិកទុយភ្នែកនឹងមកចុងជើងរូជ្រុះភ្នំឈូអស់មកចំហៀងវនៅភ្នំមកចំហៀងហនុមានក៏ផ្អៀងភ្លូកបាស់ជើងច្រាក់សោចិត្តកាត់ប្រភិញប្រផាងដាច់អស់នៅសល់ចន្លោះភ្នំនឹងខ្លួនគាត់5000ហនុមានដេញតន់ចាប់សរព្រះរាមជាប់មើលសពសពឃើញសរព្រះរាមលន់មាត់តំណាយអើយមើលម្ចាស់កុំអញលះស្លាប់ត្មង
ខ្លួននៅគិតកំចាំលីច្រើនដងលីភ្នំតែម្ដងចងឲ្យដល់នគរលង្កាសម្ដេចបច្ច័យលោកប្រសរមកបហាបើស្នាយក៏មកចាប់ហើយស្លាប់ខ្លួនមែនបើចឹងទុកភ្នំរអីនៅសល់ពី3អាឡោះចោលអស់ទៅខាងណាអាឡោះភ្នំ5000ទៅអតាយអនរាយពីខ្លួនចេញអស់ចាប់សរព្រាមបោះថ្វាយមកព្រាមវិញបឹកហនុមានគាត់ខឹងហោះហើយចេញធ្លោមិនចូលបរិយទេចូលក្នុងព្រៃហើយមកពៀននោះបាទស្លេះពីហនុមានឈប់ស្ដី